chiết công che công đĩa công tha oi sấy pru ta chi vật smặng ca nhị crom phleng riết trây ro yop mru khliet trung pday nực đọ thlai on ho tực nên tăng bong yong bong chư on vơ yang na tục chân ជុំរៀបរាព្រោះវាស្នាកំណត់ហើទុំបងក្របងប្តីដោយមិនបានកាពីអ្នកណាស្មងអូនដូចក៏រំបងឡើយកុំគិតចាក់ចេញអណិតអូនហងត្រង់ត្រៃស្លាប់ព្រៀបមិនអើអរគុណចាសូមរីករាយជាមួយខ្ញុំមួយបាត់ទៀតដែលជាបាត់ញាក់ចាI'm not afraid to die.
អរគុណច្រើនអ្នកប្អូនគ្រប់អាយុដូចចែចឹងមិនឲ្យបញ្ញាទេអត់បញ្ញាទេគាត់គ្រប់អាយុពេកអត់ទាន់គ្រប់អាយុយ៉ាត់ម៉ាក់វ៉ៃយ៉ាត់ម៉ាក់វ៉ៃម៉ាក់ដឹងចាំចាំឲ្យគីមរំបន្តិចមើលកន្លែងមិញរំចែចែកន្លែងចឹងហ្នឹងចកេះខ្លាំងមើលមើលឡើងមើលមើលមិនមើលតែកន្លែងកន្លែងគេធ្វើម៉េចធ្វើម៉េចក្មេងក្មេងមិនតាន់គ្រប់អាយុចាក្មេងមិនតាន់គ្រប់អាយុក្មេងមិនតាន់គ្រប់អាយុបំរាមគេហៅមកញ៉ាអោមួយធ្វើម៉េចអោប៉បអាមួយពីរបាយបួនមកទៀតយេតែចាស់ចាស់អូមកគេរត់ឃើញបងអូនរំចង់រំដែរព្រោះអីឥឡូវនេះគឺថាចង់បង្កើតអីអ្នកក្បាច់បុរាណយើងណាឧទាហរណ៍ណាយើងកំពុងតែច្រៀងបាត់អូត្រពាំងពីអីអើយដល់ពេលហើយទៅយើងច្រៀងបាត់នឹងហើយយើងស្លៀកបុរាណទេចាដល់ពេលហើយយើងកាត់អាសម្លៀកបំពាក់ណាដែលយើងទាញខ្វោកចេញមកអញ្ចឹងណាចាហើយចាប់ផ្ដើមហ្មងមិញមិនតន់គ្រប់អាយុចឹងហ្មងដឹងផ្លែកមិនណាអុយគិតហៅលួចស្ទីលចែចែនិយាយនឹងលួចយកយកបានណាយកទៅមើលអូនជឿបងតែយកបងបាច់រស់ស៊ីបាច់អីបងកាច់អីទេចាំមកលេងណាអូនណាយកចោះព្រោះអីអ្វីដែលជាគេហៅថាចំណៃចំណៃអារម្មណ៍របស់ទស្សនិកជនយើងត្រូវតែធ្វើចាបងប្អូនសាកសិនចាចែចែឲ្យណាក្បាច់មើលឲ្យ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 បើឲ្យឲ្យចាព្រោះអីការបង្កើតនៅអ្វីដែលជាចំណៃចាក់ខោរបស់ទស្សនិកជនគឺវាល្អហើយយើងរស់លួចបានយូរចាព្រោះបងប្អូនឥឡូវគាត់ចូលចិត្តអ្វីដែលប្លែកផ្លែចាគឺថាប្លែកអ្វីដែលសំនឹងប្រពៃនេះរបស់យើងផងដែរចាអរគុណច្រើនណាភាណាចាមាញ់បាត់ចម្រៀងពីរបាត់មាញ់ព្រោះហើយបាត់ទី1បាត់អីគេអើគ្មានអ្នកណាស្មោះអូនដូចបងឡើយគ្មានអ្នកណាស្មោះអូនដូចបងឡើយចាស្រឡាញ់ជាងគេអាប្រូលត្រង់ថាអីគេទោះបងទោះបងអ្នកក្រនេះទោះបងក្របងប្តីដែលមិនបានការហ្នឹងហើយគ្មានអ្នកណាបងក្រជាប្តីដែលមិនបានការយេគ្មានអ្នកណាគ្មានអ្នកណាអីបាត់នេះព្រោះដែរប៉ុន្តែដូចថាចំពោះចិត្តស្ត្រីទូទៅណាចាស្ត្រីខ្លះគាត់អាណិតប្តីគាត់ច្រៀងបាត់ហ្នឹងភីឯងច្រៀងបាត់ហ្នឹងទឹកភ្នែកច្រោកមកអញ្ចឹងចាចាតាមពិតទៅអ្នកខ្លះតែងតែគិតថាអត្តន័យបត់ហ្នឹងគេថាប្តីហ្នឹងគ្នាអ្នកក្រដូចចេះតែគិតថាខ្លួនឯងជាមនុស្សមិនបានការហ្នឹងហើយតែតាមពិតទៅគ្នាមានក្រក៏គ្នាមានមិនថាមិនបានការទេចាតាមពិតចានិយាយចំមកទៅបងដឹងហើយបងយល់ចិត្តពីឯងហើយអញ្ចឹងនិយាយថាប្តីនោះមកពីអ្នកដតីមិនឲ្យតម្លៃគ្នាចាដល់អញ្ចឹងចេះគិតខ្លួនឯងអត់បានការអត់បានការតាមពិតអ្នកទាំងអស់គ្នាត្រូវយល់ថាមនុស្សដែលគេអត់មានទ្រព្យសម្បត្តិហ្នឹងគេពូកែជាងអ្នកមានទ្រព្យសម្បត្តិទៀតចាពូកែជាងទៀតតែស្អាអីគេមានគំនិតអញឲ្យតែមានលុយអញធ្វើអានេះធ្វើទៅជោគជ័យរបស់គេមែនមែនចាជោគជ័យរបស់គេមែនពួកអីមនុស្សដែលមានគំនិតណាគេថាស្រឡាញ់មនុស្សដែលមានគំនិតជាជាងយើងស្រឡាញ់មនុស្សដែលមានទ្រព្យចាមានទ្រព្យចាយតែមួយផ្លែទេអស់ហើយអូនបើមិនជឿអូនឯងយក $100,000មកដាក់មុខចាយតែមួយថ្ងៃឲ្យមើលហ្មងដើរឲ្យពេញនឹងពេញទឹកពេញដីហ្មងប៉ុន្តែបើមនុស្សដែលមានគំនិតណាចាយមួយជីវិតគឺអត់អស់ទៀតចាចាអញ្ចឹងបានថាសូមឲ្យអ្នកទាំងអស់គ្នាលើកតម្លៃអ្នកអត់អ្នកក្រចាកុំគិតថាគ្នាក្រគ្នាអត់គ្នាអន់ចាគឺអ្នកក្រមានបេះដូងអ្នកក្រមានគំនិតចាគ្រាន់តែគ្នាអត់លុយដល់អញ្ចឹងទៅឃើញថាក្រតម្រងតែបើមានលុយវិញធ្វើអីក៏ចាញ់ដែរចាមែនអត់ភាចាហើយបទចម្រៀងរបស់បងអូនពីបទជាការបំពេអារម្មណ៍របស់ទស្សនិកជនរបស់យើងចាគឺថាសូមឲ្យបងអូនមានអីខ្លីៗជូនដល់ទស្សនិកជនរបស់យើងអូនសូមអញ្ជើញចានាងខ្ញុំមានតែចង់ឲ្យបងប្អូនចាគ្រប់គ្រងនៅអ្វីដែលជារបស់យើងចាទោះពេលនេះយើងមិនទាន់មានអីដែលគ្រប់គ្រាន់និយាយរួមទៅគឺសិល្បៈយើងតែម្ដងចាសូមឲ្យគាត់ជួយ support ចាលើកទឹកចិត្តដល់ជាតិសាសន៍ខ្មែររបស់យើងចាព្រោះនាងខ្ញុំចង់បានតែពាក្យថាស្រឡាញ់និងផ្ដល់កម្លាំងចិត្តចាធ្វើម៉េចយើងទៅតែនេះហ៎ចាទៅតែយ
យើងទៅតែចប់ពីសង្គ្រាមទៅចាថ្មីថ្មីហើយអ្វីគ្រប់យ៉ាងគឺស្តាតចាប់ពីផ្ដើមសាជាថ្មីម្ដងទៀតចាំពីលេខ0ទៅចិត្តប្រជាជនខ្មែររបស់យើងយល់ចានឹងគ្រប់គ្រងនៅអ្វីដែលជាសមត្ថភាពរបស់ខ្មែរយើងទាំងអស់គ្នាចាសូមអរគុណអរគុណដល់ភារច្រើនហើយបងស្រីបងមានពាក្យពេចន៍អ្វីដែរបងសូមអញ្ជើញមកចាចេះឲ្យពៀនអញ្ចឹងឲ្យពៀនឆ្នាំមុនអត់ខ្លោឲ្យពៀនអាណាចក្រតារាចាអរគុណចាអូននិយាយត្រូវហើយរឿងដែលជួយគ្រប់គ្រងហ្នឹងណាសមត្ថផលដែលបត់ចម្រៀងដែលនិពន្ធទំនុកថ្មីគឺអ្វីដែលថ្មីគឺសូមឲ្យគាត់ជួយគ្រប់គ្រងគ្រប់គ្រងយូរយូរទៅទៅរបស់យើងទាំងអស់យើងនឹងមានគេហៅថាយើងនឹងអាចទៅហើយអ្វីដែលឲ្យតែយើងជឿជាក់លើខ្លួនឯងឲ្យកម្លាំងចិត្តគ្នាទៅវិញទៅមកមនុស្សធម្មតាយើងឲ្យកម្លាំងចិត្តគាត់មានកម្លាំងធ្វើការងារទៅអញ្ចឹងខមមិនបានប៉ុន្តែខមមិនមកជាការរិះគន់ស្ថាបនាមិនមែនខមមិនមកទម្លាក់ទឹកគ្នាទេចាហើយបងស្រីមានសារអីខ្លីៗដើម្បីទស្សនិកជនយើងបងសូមអញ្ជើញចាសម្រាប់នាងខ្ញុំគឺសូមថ្លែងអំណរគុណដល់ស្ថានីយ៍ទូរទស្សន៍ ETV ដែលអញ្ជើញនាងខ្ញុំមកក្នុងកម្មវិធី Star Time ចាមកដើម្បីផ្ដល់បទពិសោធន៍ឲ្យទស្សនិកជនលោកចាសៀសៀបទពិសោធន៍ចាសូមអរគុណដល់អគ្គនាយករងបងគួយ Kevin ចាហើយដែលលោកអញ្ជើញគ្រប់អាយុទៅគេអត់ថាមិនតន់គ្រប់អាយុបំរាមគឺហមមកញ៉ៃអត់អស់ក្រឡាចូលទេខ្ញុំអត់សូវចូលចិត្តឡើយមិនតន់គ្រប់អាយុហាមញ៉ៃបំរាមអាយហើយរងចាំពីបីឆ្នាំក្រោយគ្រប់អាយុទៅគេអត់ថាអត់ជួចចិត្តដល់តោនណាអរគុណចាអរគុណច្រើនអ្នកបងប្អូនគ្រប់អាយុទៅចែកចឹងមិនឲ្យបញ្ញាទេឲ្យបញ្ញាទេគាត់គ្រប់អាយុពេកអត់គ្រប់អាយុយ៉ាត់ម៉ាក់វ៉ៃយ៉ាត់ម៉ាក់វ៉ៃម៉ាក់ដឹងចាំឲ្យគីមរំតិចមើលកន្លែងមិញអូចែកចែកកន្លែងចឹងហ្នឹងកេះខ្លាំងមើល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 កន្លែងគេធ្វើម៉េចធ្វើម៉េចក្មេងក្មេងមិនតងគ្រប់អាយុចាក្មេងមិនតងគ្រប់អាយុក្មេងមិនតងគ្រប់អាយុបំរាមគឺហាមមកញ៉ាត់មួយធ្វើម៉េចអើប៉ប1 2 3 4មកទៀតយេតែចាស់ចាស់អស់មិនគេរត់ឃើញបងអូនរំចង់រំដែរព្រោះអីឥឡូវនេះគឺថាចង់បង្កើតអីណែក្បាច់បុរាណយើងណាឧទាហរណ៍ណាយើងកំពុងតែច្រៀងបាត់អូត្រពាំងពីអីអើយដល់ពេលហើយទៅយើងច្រៀងបាត់នឹងហើយយើងស្លៀកបុរាណទេចាដល់ពេលហើយយើងកាត់អាសម្លៀកបំពាក់ណាដែលយើងទាញខ្មោកចេញមកអញ្ចឹងចាហើយចាប់ដើមហ្មងមិញមិនតន់គ្រប់អាយុចឹងហ្មងដឹងផ្លែកមិនឯនេះអូយគិតរហលួចស្ទីលចែចែនិយាយនឹងលួចយកយកបានណាយកទៅម្អូនជឿបងទៅយកបងបាច់រស់ស៊ីបាច់អីបងកាច់អីចឹងហ្មងទៅលេងឯណាអូនណាយកចោះព្រោះអីអ្វីដែលជាគេហៅថាចំណៃអារម្មណ៍របស់ទស្សនិកជនយើងត្រូវតែធ្វើចាបងប្អូនសាក់សិនចែចែឲ្យណាក្បាច់មិនឲ្យបើឲ្យចាពួកអីការបង្កើតនៅអ្វីដែលជាចំណៃចាក់ខោរបស់ទស្សនិកជនគឺវាល្អហើយយើងរស់លុយបានយូរចាព្រោះបងប្អូនឥឡូវគាត់ចូលចិត្តអ្វីដែលប្លែកចាគឺថាប្លែកអ្វីដែលសមនឹងប្រពៃនេះរបស់យើងផងដែរចាអរគុណច្រើនណាភាណាចាមិញបတ်ចម្រៀងពីរបတ်មិញព្រោះហើយបတ်ទី1បတ်អីគេអើគ្មានអ្នកណាស្មោះអូនដូចបងឡើយគ្មានអ្នកណាស្មោះអូនដូចបងឡើយចាស្រឡាញ់ជាងគេអាប្រូលត្រង់ថាអីគេទោះបងទោះបងអ្នកក្រនេះទោះបងក្របងប្តីដែលមិនបានការហ្នឹងហើយគ្មានអ្នកណាបងក្រជាប្តីដែលមិនបានការយេគ្មានអ្នកណាគ្មានអ្នកណាហីគាត់នេះព្រោះដែរប៉ុន្តែដូចថាចំពោះចិត្តស្ត្រីទូទៅណាចាស្ត្រីខ្លះគាត់អាណិតប្តីគាត់ច្រៀងបាត់ហ្នឹងភីឯងច្រៀងបាត់ហ្នឹងទឹកភ្នែកច្រោកមកអញ្ចឹងហ៎ចាចាតាមពិតទៅអ្នកខ្លះតែងតែគិតថាអត្តន័យបត់ហ្នឹងគេថាប្តីហ្នឹងគ្នាអ្នកក្រដូចចឹងចេះតែគិតថាខ្លួនឯងជាមនុស្សមិនបានការហ្នឹងហើយតែតាមពិតទៅគ្នាមានក្រក៏គ្នាមានមិនថាមិនបានការទេចាតាមពិតចានិយាយចំមកទៅបងដឹងហើយបងយល់ចិត្តពីឯងហើយចង់និយាយថាប្តីនោះមកពីអ្នកដតីមិនឲ្យតម្លៃគ្នាចាដល់អញ្ចឹងចេះគិតខ្លួនឯងអត់បានការតាមពិតអ្នកទាំងអស់គ្នាត្រូវយល់ថាមនុស្សដែលគេអត់មានទ្រព្យសម្បត្តិហ្នឹងគេពូកែជាងអ្នកមានទ្រព្យសម្បត្តិទៀតចាពូកែជាងទៀតតែស្អាអីគេមានគំនិតអញឲ្យតែមានលុយអញធ្វើអានេះធ្វើតែជោគជ័យរបស់គេមែនមែនចាជោគជ័យរបស់គេមែនពួកអីមនុស្សដែលមានគំនិតណា
គេថាស្រឡាញ់មនុស្សដែលមានគំនិតជីជាងយើងស្រឡាញ់មនុស្សដែលមានទ្រព្យចាមានទ្រព្យចាយតែមួយផ្លែទេអស់ហើយអូនបើមិនជឿអូនឯងយក $100,000 មកដាក់មុខចាយតែមួយថ្ងៃឲ្យមើលហ្មងដើរឲ្យពេញនឹងពេញទឹកពេញដីហ្មងប៉ុន្តែបើមនុស្សដែលមានគំនិតណាចាយមួយជីវិតគឺអត់អស់ទៀតចាចាអញ្ចឹងបានថាសូមឲ្យអ្នកទាំងអស់គ្នាលើកតម្លៃអ្នកអត់អ្នកក្រចាកុំគិតថាគ្នាក្រគ្នាអត់គ្នាអន់ចាគឺអ្នកក្រមានបេះដូងអ្នកក្រមានគំនិតចាគ្រាន់តែគ្នាអត់លុយដល់អញ្ចឹងទៅឃើញថាក្រតម្រងតែបើមានលុយវិញធ្វើអីក៏ចាញ់ដែរចាមែនអត់ភីចាចាហើយបទចម្រៀងរបស់បងអូនពីបទជាការបំពេអារម្មណ៍របស់ទស្សនិកជនរបស់យើងកុំចេះកុំដៀលកុំថាឲ្យស្រីព្រោះតើជីវិតស្មឹងកាយក្រំភ្លើងរាត្រីរាល់យប់មរុឃ្លាតត្រង់ប្តីនឹកដល់ថ្លៃអូនហូរទឹកណែនដឹងបងយំបងឈឺអូនធ្វើយ៉ាងណាទុកចិត្តខ្ញុំរៀបរាប់រឿងវាសនាកំណត់ហើយទូងបងក្របងប្តីដោយមិនបានកាគ្មានអ្នកណាស្មោះអូនដូចជារបងឡើយកុំគិតចាក់ចេញអណិតអូនផងឲ្យស្រីមានខ្លៃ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 មិនដឹងជានៅក្នុងខ្លួនបងបងមិនស្នេហ៍ទេស្នេហ៍ខុសវ័យពេកបើកើតឡើងមិនច្បាស់ខ្មាំងគេព្រឹកខ្លួនលើទេគ្រាន់តែគិតក៏មិនចង់កាត់មានខ្លៃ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 មិនដឹងជានៅក្នុងខ្លួនកំពុងតែគិតពីអីអ្វីចេញលេបខំឬដងមើលទៅដូចទឹកនេះចេញប៉ុន្តែមានដងញ៉ៃស្រីទៅហើយមិនមិនតន់គ្រប់អាយុបំរាមគឺហាមមកញ៉ៃអត់អោក្រឡាចុះទេខ្ញុំអត់សូវចូលចិត្តឡើយមិនមិនតោងគ្រប់អាយុហាមញ៉ាយបងគ្រប់អាយុហើយរងចាំពីបីឆ្នាំក្រោយគ្រប់អាយុទៅគេអត់ថាបងសក់គូហើបងស្រីកុំមកញ៉ែកកតាណាណៃ
អរគុណចាសូមរីករាយជាមួយខ្ញុំមួយបាត់ទៀតដែលជាបាត់ញាក់ចាខ្មែរ